យើងធ្លាប់ឃើញតែការស្ទះផ្លូវឬក៏ស្ទះចរាចរណ៍មនុស្សច្រើនកោះកដោយសារតែប្រជ្រៀតគ្នាដណ្ដើមគ្នាដើម្បីទៅមើលការប្រគំតន្ត្រីឬក៏ការដើរលេងតាមផ្សារទំនើបឬក៏ទៅកន្លែងផ្សេងផ្សេងៗទៀតប៉ុន្តែថ្ងៃនេះខ្ញុំនឹងបង្វែរអារម្មណ៍របស់យើងទាំងអស់គ្នា ដើម្បីមកមើលការស្ទះផ្លូវការស្ទះចរាចរណ៍មនុស្សច្រើនកោះកប្រជ្រៀតគ្នាដើម្បីដណ្ដើមគ្នាធ្វើទង្វើល្អដើម្បីដណ្ដើមគ្នាធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះសុបហានវតាឡាដើម្បីដណ្ដើមកន្លែងដើម្បីធ្វើអ៊ីបាដាតធ្វើទង្វើល្អទៅចំពោះអល់ឡោះសុបហានវតាឡាស្របតាមបន្ទូលរបស់អល់ឡោះសុបហានវតាឡានៅក្នុងគម្ពីរអល់កុរអានដែលអល់ឡោះសុបហានវតាឡាបានមានព្រះបន្ទូលថា فاستبقوا الخيرات إلى الله مرجعكم جميعا មានន័យថាដូច្នេះចូរពួកអ្នកប្រណាំងប្រជែងគ្នាសាងអំពើល្អចុះកន្លែងវិលត្រឡប់របស់ពួកអ្នកទាំងអស់គ្នា គឺទៅកាន់អល់ឡោះសុបហានវតាឡាតែមួយគត់តើយើងទាំងអស់គ្នាធ្លាប់ប្រកួតប្រជែងគ្នា ប្រណាំងគ្នាឬក៏ប្រជែងគ្នាដើម្បីធ្វើអំពើល្អទៅចំពោះអល់ឡោះសុបហានវតាឡាហើយឬនៅតើយើងទាំងអស់គ្នាធ្លាប់ស្ទះចរាចរណ៍ដណ្ដើមគ្នាប្រជិតគ្នាដើម្បីដណ្ដើមកន្លែងធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះសុបហានវតាឡាហើយឬនៅដូច្នេះយើងទាំងអស់គ្នាគួរតែប្រជិតគ្នាដណ្ដើមគ្នាប្រជែងគ្នាដើម្បីធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះសុបហានវតាឡាយើងកុំប្រជែងគ្នាប្រកួតគ្នាតែរឿងទុនយ៉ាយើងកុំប្រកួតប្រជែងគ្នាតែរឿងប្រការដែលធ្វើអាក្រក់ទៅចំពោះអល់ឡោះសុបហានវតាឡាដែលវានឹងធ្វើឲ្យយើងខាតបង់បរាជ័យទាំងនៅក្នុងទុនយ៉ាហើយនឹងនៅថ្ងៃអាខិរ៉ាត់ថ្ងៃបរលោកពេលដែលយើងទៅជួបនឹងអល់ឡោះសុបហានវតាឡាវិញនោះ។